ហើយសួស្តីពួកម៉ែបងប្អូនថ្ងៃនេះខ្ញុំមកថតទិសភាពនៅស្រុកស្រែសុខស្អាតខ្លាំងណាស់បងប្អូនអើយហើយជួយតាមដានសកម្មភាពនៅស្រុកស្រែទៅវាស្អាតប៉ុណ្ណាថ្ងៃនេះខ្ញុំបានមកផ្លាស់កូននៅស្រុកស្រែហ្នឹងឡើងស្រុកស្អាតហើយក៏មានប្រការសីសរសើរដែរបើបងប្អូនបានមកលេងនៅសរសើរវាធ្វើឲ្យយើងសរសើរម្យ៉ាងដែរហើយវាឲ្យក្មួយខ្ញុំដឹកគោគូក៏ល្អដែរគូសរសើរដែរកូនពុយទៅហើយមួយទៀតនឹងមានទិសភាពដល់សរសើរឲ្យនៅពេលពេលនេះហើយមើលថ្ងៃលិចថ្ងៃលិចមើលទៅគឺស្រស់ស្អាតមែនទែនថ្ងៃលិចបើបានមើលគឺរំមួយថាសរសៃពេញក្មេងពងដកគោឲ្យទឹកហើយនឹងជាតំណក់មួយតំណក់បុរាណទៅជាងជីបតាំងពីបុរាណហើយដល់ទីស្ពីអនៅពេលល្ងាចគឺសស្អាតមែនទែនមានពូមាសដល់ស្អាតមាសពូស្វាយលេងគឺស្អាតមែនទែនបើសិនជាបានទៅមើលហើយបានឃើញគឺអារម្មណ៍មួយថាឬវាសុស្រាយណាមកពលមើលសស្អាតណានេះបើសិនជាមើលនឹងភ្នែកវាកាន់តែស្អាតជាងនឹងទៀតបាទស្នាមងខ្ញុំថាស្អាតគឺស្អាតសុស្រាយមែនទែនតែបើសិនតបានបោះតង់ក៏វាស្អាតសុខស្រាយដែរសុបាយដែរមិនសូវពួកយើងមិនទៅអរគុណពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូនេះរហូតដល់ចប់